Yeah. Please, nah. Good but you be back some rap you. Tai ka serlang. Ban ta trum chou mi ru ke. Chou sa ra phie prap ke dai. Tai ru ke mo mo. Ai khyom ban trum chou yo. Sam rop ta phne. Ne ai. នៅដែលដំណងវិជ្ជមួយនៅពិសីបងនៅគេងកាត់គេងកាត់ក្នុងហារតៃផ្លត់ទៅនៅក្បែរក្បែររូបចរណៃថាបានមើលថែរូបស្រកពីសីចង់ក្រាបដល់អូនដែរតែបងមានទេពួកយើងទាំងពីរសិតដូចជាសងសាទៅណាមកណាក៏មិនដែលភ្លេចគ្នាសុំបីតែមួយតែវេលាណាចង់សារភាពស្នេហ៍តែរូបគេមកមុនគេសារភាពស្នេហ៍យកអូនជាពីខ្ញុំឯខ្ញុំបានត្រឹមឆោយងសម្រាប់ទឹកភ្នែកស្រីស្រួលលោកកាហេតុអ្វីមិនចិត្តដាច់ធម្មតាឲ្យរូបខ្ញុំឌីហ្សាញឯកាបានត្រឹមសោ